បងប្អូននាំកូនស្រីទៅទិញនំទៀមតិចនេះព្រឹកទេបងប្អូនឆ្លៀតចេញពីកន្លែងធ្វើការមកនាំគេទៅទិញនំតិចនេះបងប្អូនមិនរៀងគេថ្ងៃនេះអាទិត្យបងប្អូនគេបិទហាងពេលចាស់បិទគេមានហាងកន្លែងធ្វើការពេលចាស់គេបិទថ្ងៃសៅរ៍អាទិត្យតែយើងដូណាត់ដូចជាកម្រមើលថ្ងៃក៏បិទដែរអេងាត់ជ្រាបតែយើងហាងដូណាត់អត់ដែរអត់បានធ្វើការមួយអាទិត្យ7ថ្ងៃណែបងប្អូនតែហាងgrocery store ឬក៏ហាងលក់នំផ្សេងផ្សេងនៅក្នុងក្រាស់សាំងអីក៏រកបាត់ដែរអាហ្នឹងមួយអាទិត្យ7ថ្ងៃដែរបងប្អូនប៉ិននៅនេះហាងភេកច្រើនហាងលក់នំផ្សេងផ្សេងហាងបរិយហាងអីភេកច្រើននេះបងប្អូនឥណ្ឌាភេកច្រើនឥណ្ឌាចឹងពូនឌីមងាយបាត់ដែរដូចខ្មែរដែរតែកូនគេមិនហ៊ានបុកនៅស្រុកនេះឃើញយើងដើរគេមិនហ៊ាននេះគេជិះយឺតៗដែរតោះដល់ហើយ